អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់អ្នកនាងកតោទទួលបានដំណែងពិសេសពីអ្នកស្រីត្រីដាណាចាថាតើដំណែងនោះជាដំណែងអ្វីឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាអ្នកនាងសុខច័ន្ទធីតាហើយកតោបានឲ្យដឹងថា អ្នកនាងទៅបតែទទួលបានដំណឹងជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀងសមនៀងពេញ NNP ដែលមានមជ្ឈមកម្មវិធីជាថៅកែលក់ពេជ្រអ្នកស្រីត្រីដាណាហើយកម្មវិធីនោះនឹងចាប់ដើមធ្វើការជំរុញចាប់ពីថ្ងៃទី25ដល់ថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020អ្នកនាងក៏តបបានឲ្យដឹងថាក្រៅពីរូបនាងក៏នៅមានគណៈកម្មការពីររូបផ្សេងទៀត ត្រូវចាប់ដៃគូជាមួយនាងដែរគឺលោកសូស្រណោះដែលជាគ្រូបង្រៀនព្យាណូនិងតារាចម្រៀងលោកហេងពិទូតារាពូកែវោហារស័ព្ទរូបនេះបានឲ្យដឹងទីថា តើការលក់បេត្រីដាណាបានបង្កើតកម្មវិធីនេះឡើងក្នុងគោលបំណងដើម្បីឲ្យអ្នកដែលមានសមត្ថភាពចង់បញ្ចេញទេពកុសលរបស់ខ្លួននៅលើឆាកតន្ត្រីហើយកម្មវិធីនោះមានរយៈពេល2ខែគឺការជម្រុញនៅផ្សារទំនើប EON 2คณะដែលវគ្គផ្នែកព្រាត់ធ្វើនៅទូរទស្សន៍ PNN នៅថ្ងៃទី21ខែមករាឆ្នាំ2021អ្នកនាងកតោបានឲ្យដឹងថា ម្ចាស់កម្មវិធីចង់ទទួលពាកត្រឹមតែ4000នាក់ទេប៉ុន្តែអ្វីដែលមិនគួរឲ្យជឿនោះគឺពេលនេះមានអ្នកដាក់ពាកចូលប្រឡងចំនួនដល់ទៅ20000នាក់ទៅហើយគណៈដែលត្រូវយកអ្នកឈ្នះពីនតែម្នាក់ប៉ុណ្ណោះហើយក៏នៅមានអ្នកលេខ2និងលេខ3ដោយម្ចាស់ពីនទទួលបានប្រាក់រង្វាន់គឺចំនួន10000ដុល្លារអ្នកនាងបន្ថែមថា មុនខ្ល้ายទៅជាគណៈកម្មការកម្មវិធីនេះកន្លងមកអ្នកនាងធ្លាប់ធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីពេញចិត្តឬអំរបស់ស្ថានីយទូរទស្សន៍ MyTV និងកម្មវិធី Macro ដោះបំណុលរបស់ស្ថានីយទូរទស្សន៍បាយ័នផងដែរក្រៅពីត្រៀមបង្ហាញខ្លួនធ្វើជាគណៈកម្មការឲ្យថៅកែលក់បិចនោះអ្នកនាងក៏តបបានឲ្យដឹងដែរថា ពេលនេះនាងនៅតែជាតារាចម្រៀងរបស់ផលិតកម្មថោនដដាលទេបើទោះជាមុននេះមីសសុកសុភានិងខេមបានចេញពីថោនក្តីតែអ្នកនាងគ្មានកម្រងផ្លាស់ប្តូរត្រង់នំឡើយអ្នកនាងថាដោយសារតែ Covid-19 នេះនាងក៏ដូចជាតារាសិល្បៈផ្សេងទៀតដែរគឺបាត់ប្រាក់ចំណូលមួយផ្នែកធំតែម្ដងព្រោះបើដូចឆ្នាំមុនមុនវិញនៅខែ11នេះគឺនាងកំពុងតែមកមៀញឹកច្រៀងចាញ់សំដែងពេញទំហឹងតែម្ដង បុនតៃអ្នកនាងកតោបញ្ជាក់ថាប្រាក់ជំនួយសិល្បៈរបស់នាងនៅតែមានជាហូរហែព្រោះពេលនេះនាងទទួលបានការងារធ្វើជាទូតសិល្បៈឲ្យផលិតផលមួយចំនួនដែរអ្នកនាងអះអាងថាតាមការជាករបស់នាងផ្ទាល់គឺការងារសិល្បៈអាចនឹងដំណើរការមុខជាប្រក្រតីវិញគឺនៅឆ្នាំ2022ព្រោះអ្នកនាងកត់ថានៅឆ្នាំ2021នេះក៏នៅតែមិនទាន់ល្អដូចមុនវិញដែរ អ <Ce> ្នកនាង <Stang> ស <-S Brother> ុកចន្ទធីតាហៅកតោបានរៀបការជាមួយនឹងលោកគង្គសុគន្ធាហៅខ្យងកាលពីឆ្នាំ2007ដែលក្រោយចាប់ដៃគ្នា13ឆ្នាំនេះអ្នកទាំងពីរទទួលបានចំណងដៃកូនស្រីមានឈ្មោះថាគង្គសុណានជីងអាយុជាង6ឆ្នាំគូស្នេហ៍សិល្បៈ দ ារាមួយគូនេះមានជីវភាពទូធាដោយមានរថយន្តទំនើបទំនើបជី នឹងបានឡើងផ្ទះវិឡាតម្លៃ300000ដុល្លារនៅបូរីជីបម៉ងឡែនទី1ផ្លូវជាសុផារាកាលពីថ្ងៃទី12ខែមិនិនាឆ្នាំ2020កន្លងទៅពន់តែអ្នកនាងកតថាការមានកូនមួយមិនតាន់គ្រប់គ្រាន់ឡើយសម្រាប់គ្រួសាររបស់អ្នកនាងតើបនាងរៀបគម្រោងយកកូនទី2ដោយចង់បានកូនប្រុសតែតាមហោរាថា អ្នកនាងមិនអាចយកកូនឆ្នាំនេះបានទេគឺតលតែពោពុះឆ្នាំ2021សម្រាប់ឆ្នាំ2022ទៅល្អតារាពហុជំនាញរូបនេះបានឲ្យដឹងដែរថានាងជឿលើហោរាសាស្ត្រ50%អញ្ចឹងនឹងត្រៀមយកកូនទី2តាមកម្រងនៅឆ្នាំ2022ខាងមុខនេះហើយដើម្បីធ្វើឲ្យគ្រួសារកាន់តែមានភាពកក់ក្ដៅថែមទៀនចាมันធម្មតានោះទេ អ្នកស្រីត្រីដាណាបានផ្ដល់តំណែងពិសេសដល់អ្នកនាងកតោដោយឲ្យធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀងសំនៀងពេញ NNP របស់អ្នកស្រីត្រីដាណាដែលចិត្តនឹងចាប់ផ្ដើមហើយយើងនឹងរងចាំមើលទាំងអស់គ្នាថាតើអ្នកណាខ្លាយទៅជាម្ចាស់ពានឲ្យអ្នកនាងកតោធ្វើជាគណៈកម្មការបានល្អកំរិតណានោះចា៎ហើយតេកតុងនឹង program នេះដែរក៏សូមបិទចប់តែត្រឹមនេះ សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានកម្មវិធីថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា